កាព្យដកស្រង់រឿងរាមកេរ្តិ៍ខ្សែទី2បទពំនូលស្មូតបែបកំហឹងចំណែកទី4ចំនួន10វគ្គវគ្គទី31ដល់40កនឡងទាំងគូភមរៈត្រង់ត្រឹបកេសជញ្ជៀបនៅនីលគុន្ធាយកកនឡងញីนุ่ងសៀតសកជ្រៀតជ្រែកនៅត្របកបូស្នៀងបុផាភិភោល្អិតល្អអងផង់ខ្ចាយខ្ចោរុំភ្នែកភាំងមរាំងក៏ថ្មិចមកមីមួម៉ៅពុំយល់ផ្លូវប្លង់ហើទៅឆ្វាត់ជ្រៀលទុំនៅត្រហឹងវងវែងវិលវល់រីកន្លងឈ្មោលមិញដឹងកកន្លងញីពុំយល់វេហានឹងហើទៅឋានជ្រៀលឆ្វាត់រងគាត់ដើរដានសៀទុំទៀបប្រានត្រហឹងបនលើសាប់អោយកន្លងញីលឺហើយហើដោយដល់ចិត្តតាមក្រោយទៅលងដូចចិត្តចិនដាងស្ដេចបង្ហាញអាអកੰជាមេមើលភាំងមរាក៏នាំនៃភមៈរីហាដោយប្អូនមិត្តមាសដ៏ប្រសើរអាចត្រាច់ព្រៃដើរក៏តាមអញបងនេះណារួមអង្គរួមឯកមេគីរួមឋាននិងទ្រាពុំគិតលំបាបនិចបាទកាព្យនេះមាននៅក្នុងកម្មវិធីសិក្សាភាសាខ្មែរថ្នាក់ទី12មេរៀនទី2ទំព័រ53ស្មូតនឹងរក្សាសិទ្ធិដោយវ៉ាប៊ូនីបរិញ្ញាបត្រជាន់ខ្ពស់អក្សរសាស្ត្រខ្មែរ។